បច្ចុប្បន្នភាពនៃសង្គ្រាមរុស្ស៊ីអ៊ុយក្រែនប្រចាំថ្ងៃទី27មិថុនាអ៊ុយក្រែនបានដណ្ដើមបានសមរភូមិមួយបន្ថែមទៀតពីកងកម្លាំងរុស្ស៊ីក្នុងសង្គ្រាមវិបកយើងស្បើមួយឆ្ងាញ់កម្រិតពិភពលោក Iskander a real German premium beer ប្រទេសអ៊ុយក្រែនបានអះអាងថាកងកម្លាំងរបស់ខ្លួនបានវាយដណ្ដើមយកសមរភូមិ Real Nobil ស្ថិតនៅក្នុងតំបន់ភាគអាគ្នេយ៍នៃប្រទេសនេះជាជ័យជំនះថ្មីមួយទៀតចាប់តាំងពីទីក្រុងគីវបើកប្រតិបត្តិការវិបកប្រឆាំងកងទ័ពរុស្ស៊ីកាលពីដើមខែមិថុនាមកតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី27មិថុនាបានឲ្យដឹងថានៅក្នុងសារមួយតាម Telegram កាលពីថ្ងៃច័ន្ទអនុរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនលោកស្រី Hanna Malia បានបញ្ជាក់ថាកងទ័ពអ៊ុយក្រែនបានដណ្ដើមកាន់កាប់សមរភូមិ Real Nobil មកវិញប៉ុន្តែលោកស្រីមិនបានបញ្ជាក់ពីការបរិឆេទដែលកងកម្លាំងអ៊ុយក្រែនចូលទៅគ្រប់គ្រងសមរភូមិនោះទេលោកស្រីគ្រាន់តែឲ្យដឹងបន្ថែមថាទឹកដីទំហំ130គីឡូម៉ែត្រក្រឡាត្រូវបានរំដោះក្នុងតំបន់ភាគខាងត្បូងនិងភាគខាងកើតចាប់តាំងពីបើកប្រតិបត្តិការវិបកដើម្បីរំដោះទឹកដីពីរុស្ស៊ីមកវិញសមរភូមិ Real Nobil គឺជាទីតាំងទី9ហើយដែលកងកម្លាំងអ៊ុយក្រែនបានវាយដណ្ដើមយកពីកងកម្លាំងរុស្ស៊ីមកវិញចំណែកសមរភូមិនេះក៏ទទួលរងការបំផ្លិចបំផ្លាញធ្ងន់ធ្ងរដោយសារសង្គ្រាមពីប្រទេសដាណឺម៉ាកឯនោះវិញប្រទេសសមាជិក NATO មួយនេះចាប់ផ្ដើមបណ្ដុះបណ្ដាលអ្នកបើកបរជនជាតិអ៊ុយក្រែនឲ្យចេះប្រើប្រាស់យន្តហោះចម្បាំង F-16 របស់សហរដ្ឋអាមេរិករដ្ឋមន្ត្រីការពារជាតិស្ដីទីនៃប្រទេសដាណឺម៉ាកលោកត្រូអែលលុនផូសុនបាននិយាយកាលពីថ្ងៃច័ន្ទទី26មិថុនាថាប្រទេសរបស់លោកបានចាប់ផ្ដើមបណ្ដុះបណ្ដាលពីលុតអ៊ុយក្រែនឲ្យចេះប្រើប្រាស់យន្តហោះចម្បាំង F-16 តាមលោកត្រូអែលកិច្ចពិភាក្សាកំពុងធ្វើឡើងនៅទីក្រុងកូបិនហាកអំពីការផ្ដល់យន្តហោះយោធាមួយចំនួនដល់ទីក្រុងគីវលោកលុនផូសុនបន្តថាដាណឺម៉ាកបានបោះជំហានទៅរកការចាប់ផ្ដើមបណ្ដុះបណ្ដាលនិងណែនាំបន្ថែមដល់ពីលុតអ៊ុយក្រែនហើយក៏ពិចារណាផងដែរថាអំពីការប្រគល់យន្តហោះចម្បាំង F-16 របស់ដាណឺម៉ាកដល់អ៊ុយក្រែនហើយតើគួរមានចំនួនប៉ុន្មានរដ្ឋាភិបាលដាណឺម៉ាកឲ្យដឹងថាដាណឺម៉ាកមានផែនការឈប់ប្រើប្រាស់ទាំងស្រុងនៅយន្តហោះចម្បាំង F-16 ទាំង30គ្រឿងរបស់ខ្លួនដែលត្រូវបានគ្រោងទុកដំបូងសម្រាប់ឆ្នាំ2027ត្រូវពន្លឿនមកត្រឹមឆ្នាំ2025វិញយន្តហោះ F-16 ទាំងនោះនឹងត្រូវជំនួសដោយយន្តហោះចម្បាំង F-35 ចំនួន27គ្រឿងការផ្លាស់ប្ដូរនេះនឹងចាប់ផ្ដើមនៅចុងឆ្នាំ2023នេះអ៊ុយក្រែនដែលកំពុងធ្វើប្រតិបត្តិការវាយបកប្រឆាំងនឹងកងកម្លាំងរុស្ស៊ីបានទទូចស្នើសុំយន្តហោះចម្បាំង F-16 ផលិតដោយសហរដ្ឋអាមេរិកដោយទីក្រុងគីវអះអាងថាត្រូវជាការចាំបាច់ដើម្បីអាចទប់ទល់នឹងការវាយប្រហារតាមផ្លូវអាកាសរបស់រុស្ស៊ីសមាជិក NATO រួមមានដាណឺម៉ាកនិងហូឡង់កំពុងដឹកនាំកម្មវិធីផ្គត់ផ្គង់យន្តហោះចម្បាំងឲ្យអ៊ុយក្រែនក្រោយមានការយល់ព្រមពីសហរដ្ឋអាមេរិកតែมันមានការបញ្ជាក់ថាតើប្រទេសណាខ្លះនឹងផ្គត់ផ្គង់ឬយន្តហោះចម្បាំងចំនួនប៉ុន្មានគ្រឿងត្រូវបញ្ជូនឲ្យអ៊ុយក្រែននោះទេសម្រាប់អ៊ុយក្រែនត្រូវការយន្តហោះនេះយ៉ាងតិច100គ្រឿងការបណ្ដុះបណ្ដាលឲ្យប្រើប្រាស់និងការអាចផ្គត់ផ្គង់យន្តហោះចម្បាំង F-16 តែម្ដងឲ្យអ៊ុយក្រែនគឺធ្វើឡើងបន្ទាប់ពីមានការជជែកពិភាក្សាផ្ទៃក្នុងស៊ីជម្រៅនៅឯទីក្រុងវ៉ាស៊ីនតោនអំពីហានិភ័យដែលអ៊ុយក្រែនអាចប្រើយន្តហោះនេះដើម្បីវាយប្រហារគោលដៅនៅលើទឹកដីរុស្ស៊ីដែលនឹងធ្វើឲ្យកាន់ឡើងនៅចំនួនតែលោកសេឡែនស្គីសន្យាថានឹងមិនវាយប្រហារលើទឹកដីរុស្ស៊ីនោះទេលើកលែងតែឧបទ្វីបគ្រីមៀដែលរុស្ស៊ីយកពីអ៊ុយក្រែននៅឆ្នាំ2014ដែលនៅតែជាទឹកដីអ៊ុយក្រែនមកដល់ពេលនេះចំពោះប្រទេសរុស្ស៊ីវិញក្រុមយន្តហោះចម្បាំងរុស្ស៊ីធ្វើសមយុទ្ធនៅលើសមុទ្រប៉ាល់ទិកក្រសួងការពារជាតិរុស្ស៊ីនៅថ្ងៃអង្គារនេះបានឲ្យដឹងថាខ្លួនបានចាប់ផ្ដើមធ្វើការសមយុទ្ធយន្តហោះចម្បាំងនៅលើសមុទ្រប៉ាល់ទិកដោយមានគោលដៅស្ទាបស្ទង់ការត្រៀមលក្ខណៈសម្រាប់ប្រតិបត្តិការប្រយុទ្ធនិងកិច្ចការពិសេសផ្សេងៗទៀតក្រសួងការពារជាតិរុស្ស៊ីបាននិយាយក្នុងសេចក្តីថ្លែងការណ៍ថាអំឡុងសមយុទ្ធនេះក្រុមយន្តហោះចម្បាំងស៊ូ27បានហាត់សមប្រើអាវុធបាញ់កំទេចគ្រាប់មីស៊ីលគ្រោះនិងយន្តហោះសត្រូវសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិរុស្ស៊ីបានបន្ថែមថាក្រុមអ្នកបើកបរយន្តហោះចម្បាំងរុស្ស៊ីកំពុងខិតខំហ្វឹកហាត់ជំនាញរបស់ពួកគេដោយត្រូវអនុវត្តភារកិច្ចយ៉ាងជាប់លាប់ក្នុងការការពារដែនអាកាសនៃតំបន់កាលីនីនក្រាតនៃដែនរុស្ស៊ីដែលស្ថិតនៅចន្លោះប្រទេសប៉ូឡូញនិងលីទុយានីជាប់សមុទ្របាល់ទិក
កាលពីថ្ងៃច័ន្ទទី26មិថុនាក្រសួងការពារជាតិរុស្ស៊ីបាននិយាយថាកងតបអាកាសបានចល័តយន្តហោះចម្បាំង២គ្រឿងនៅពេលដែលក្រុមយន្តហោះចម្បាំងតៃហ្វូនរបស់ចក្រភពអង់គ្លេសបានហោះមកក្បែរព្រំប្រទល់រុស្ស៊ីនៅតំបន់សមុទ្រខ្មៅដែលរុស្ស៊ីព្រមានជាមុន បាតាមទីក្រុងមូស្គូយន្តហោះចម្បាំងតៃហ្វូនរបស់អង់គ្លេសទាំងនោះបានអមដំណើរយន្តហោះឆ្លប់ការមួយគ្រឿងធន កាលពីថ្ងៃសុក្រសប្តាហ៍មុននេះអង្គការ NATO នឹងត្រូវបានចាប់ផ្ដើមកាលពីថ្ងៃទី12ខែមិថុនាបានប្រមូលផ្ដុំយន្តហោះយោធាចម្រុះប្រភេទសរុប២៥០គ្រឿងមកពីប្រទេសជាមួយ២៥ដែលជាសមាជិកនិងជាដៃគូរបស់ NATO កាលពីថ្ងៃច័ន្ទទី26មិថុនាអាល្លឺម៉ង់បានប្រកាសថាខ្លួនបានត្រៀមលក្ខណៈរួចជាស្រេចដើម្បីដាក់ពង្រីកងទ័ពចំនួន4000នាក់នៅលើទឹកដីប្រទេសលីទុយានីបន្ទាប់ពីតំបន់ប៉ាតិចមួយនេះបានអំពាវនាវឲ្យអង្គការ NATO ពង្រឹងការការពារនៅផ្នែកភៀសខាងកើតរបស់ខ្លួនដែលជាប់នឹងរុស្ស៊ី អាល្លឺម៉ង់ត្រៀមខ្លួនរួចរាល់ហើយដើម្បីបញ្ជូនកងវរៈសេនាធំមួយឲ្យឈរជើងជាអចិន្ត្រៃយ៍នៅប្រទេសលីទុយានីប្រមុខការពារជាតិអាល្លឺម៉ង់បានបន្ថែមថាការដាក់ពង្រីកងទ័ពបន្ថែមគឺអាស្រ័យលើវត្តមានហេដ្ឋារចនាសម្ព័ន្ធដែលចាំបាច់ហើយនឹងភាពត្រូវរើគ្នាជាមួយផែនការរបស់ NATO សូមជម្រាបថាបច្ចុប្បន្នអាល្លឺម៉ង់មានកងទ័ពប្រាំបីរយនាក់ដែលកំពុងឈរជើងជាអចិន្ត្រៃយ៍នៅប្រទេសលីទុយានី ហើយក៏មានប្រមាណ56នាក់ផ្សេងទៀតដែលត្រូវបានដាក់ពង្រាយក្នុងលក្ខណៈមិនអចិន្ត្រៃយ៍នៅលើទឹកដីប្រទេសនេះដែលជាការឆ្លើយតបចំពោះការឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះប្រធានាធិបតីលីទុយានីបានចេញមុខព្រមានថាប្រសិនបើក្រុមទាហានស៊ីឈ្នួលវើណឺត្រូវផ្លាស់ទៅឈរជើងមកនៅប្រទេសបេឡារុសក្រោយពីការបោះបង់នៅឯប្រទេសរុស្ស៊ីគឺយោធាណាតូចាំបាច់ត្រូវបង្កើន
ប់នឹងរុស្ស៊ីប្រទេសលីទុយនីនឹងរៀបចំជំនួបកម្ពុជានៃមេដឹកនាំ NATO 31ប្រទេសបូកនឹងប្រទេសស៊ុយអែតនិងអ៊ុយក្រែនដែល NATO កំពុងពិចារណាឲ្យក្លាយជាសមាជិក NATO ថ្មីទី2ទៀតបន្ទាប់ពីប្រទេសហ្វាំងឡង់ដែលព្រមដែនជាប់នឹងរុស្ស៊ីបានក្លាយជាសមាជិក NATO ទី31ផ្លូវការហើយនោះបងប្រាប់ពីគិនសបើឆ្នាំរង្វាន់យារថយន្តថ្មីបុណ្យខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នាំរង្វាន់លុយដុល្លារសុទ្ធនិងស្រាបៀគិនសបើជាច្រើនរង្វាន់ទៀត Kinsberg a real German premium beer ពិសារដោយការទទួលខុសត្រូវ